哎，五点半了，慢。 ស្ថានទូតបារាំងនៅទីក្រុងនីអាមេបានក្លាយជាស្ថានទូតបរទេសតែមួយគត់ដែលបានរងការវាយប្រហារពីក្រុមបាតកកគំរាមទល់រដ្ឋប្រហារយោធានៅប្រទេសនីហ្សេរក្រុមបាតកកមួយចំនួនបានលើកបដាសរសេរអសន្តិសុខដើម្បីឲ្យបារាំងត្រូវតែចាកចេញពីប្រទេសនីហ្សេរនាយកការស្អប់បារាំងនៅក្នុងចំណោមបាតកកនេះគឺឆ្លុះបានកើតមានកង្វល់មកហើយនៅក្នុងប្រទេសដែលកើតមានរដ្ឋប្រហារយោធាទម្លាក់រដ្ឋាភិបាលដូចជានៅម៉ាលីប៊ូគីណាហ្វាសូហើយនិងហ្គីណេជាដើម នៅនីហ្សេរប៉ាតកម្មប្រជាងបារាំងកើតចេញមកពីការអំពីលនីយរបស់ចលនា M62 ដែលជាក្រុមចេញមុខប្រជាងក្នុងអន្តរាគមន៍យោធារបស់បារាំងនៅតំបន់សាហែលនៅនីហ្សេរស្ថានទូតបារាំងជាកូនដៅវាប្រហាររបស់ប៉ាតកគ្រប់គ្រងក្រមយោធាអាចឫទ្ធិផលនៃការសន្សំទុកជាយូរមកហើយនៃគ umn ិតស្អប់មិនជួយចិត្តវឌ្ឍនៈរបស់បារាំងនៅទឹកដីនីហ្សេរ បារាំងធ្លាប់ធ្វើជាម្ចាស់អាណានិគមនីហ្សេរឡឺនីហ្សេតាំងតែពីឆ្នាំ1922រហូតដល់ឆ្នាំ1960បារាំងបានទទួលទៅបោះទីតាំងនៅនីហ្សេនៅក្នុងនាមជាសម្ព័ន្ធមិត្តយោធាឲ្យនឹងសេដ្ឋកិច្ចជាមួយនឹងរដ្ឋាភិបាលនីហ្សេ និមន្តប្រធានាធិបតីបាซ៊ុមមេដឹកនាំមុនមុនរបស់នីហ្សេបានបើកភ្លើងខៀវឲ្យកងទ័ពបារាំងចេញចូលនៅក្នុងទឹកដីនីហ្សេនៅក្នុងក្របខ័ណ្ឌធ្វើបប្រតិបត្តិការយោធាប្រឆាំងនឹងក្រុមភេរវករនិយមនៅតំបន់សាហែលនៅមុនអនុញ្ញាតឲ្យបារាំងដែលដកកងទ័ពចេញពីម៉ាលីដោយសារតែរដ្ឋបាលនៅម៉ាលីនោះបង្កើតមូលដ្ឋានតបមួយនៅទឹកដីនីហ្សេប្រជាជននីហ្សេដោះកុំនិតស្អប់បារាំងនៅក្នុងហេតុផលថារដ្ឋាភិបាលបារាំងអាងអំណាចធ្វើអន្តរាគមន៍យោធាដោយចិត្តឯង ដោយជានៅក្នុងប្រទេសគុងហ្គោឬក៏នៅលីប៊ីចดำដោយគ្មានការពិគ្រោះយោបល់ឬក៏ការចូលរួមរបស់ប្រទេសអាហ្វ្រិកនៅក្នុងតំបន់ បានតាមពីលឿការស្អប់បារាំងនៅក្នុងនាមជាអតីតប្រទេសអាណានិគមនិយមលឿនីហ្សេរកន្លងមកយុវជននីហ្សេរដែលចូលរួមនៅក្នុងបកម្មនេះភាកចារានគឺបានទទួលព័ត៌មានពីខាងក្រៅដែលបានជំរុញឲ្យស្អប់បារាំងកាន់តែខ្លាំងដោយជឿថាប្រជាជននីហ្សេរនៅតែក្រីក្ររងគ្រោះដោយសារសម្ង្រ am នុយក្លេអររបស់បារាំងនៅក្នុងខណៈពេលដែលបារាំងវិញបានជួយយកប្រយោជន៍ពីរ៉ែយូរ៉ានញូមរបស់នីហ្សេរដើម្បីកម្មវិធីនុយក្លេអររបស់បារាំង communiqué numéro 1 nigérien. ប្រព័ន្ធសឹកដឹកពលអំណាចប្រធានាធិបតីលោកមហាមេតបា Zum បានចាត់បារាំងកាលពីថ្ងៃច័ន្ទនេះថាចង់ធ្វើអន្តរាគមន៍យោធាដើម្បីស្ដារអំណាចប្រធានាធិបតីលោកមហាមេតបា Zum តាមសេចក្តីប្រកាសដែលអ្នកនាំពាក្យរបស់របបសឹកបានអាននៅតាមកញ្ចក់ទូរទស្សន៍ជាតិបារីកំពុងតែស្វ័យរកផ្លូវមិត្តជ្បៃដើម្បីលុបដៃអន្តរាគមន៍យោធានៅនីហ្សេរ បតាមក្រមយុធាដែលធ្វើរដ្ឋប្រហារបារាំងដែលមានកងទ័ពរបស់ខ្លួន1500នាក់ប្រចាំការឆយជើងនៅទឹកដីនីហ្សេរបានតាក់ទងជាមួយនឹងបញ្ជាការដ្ឋានឆ្នាំការពីជិតនីហ្សេរដើម្បីទទួលបានសិទ្ធិលោកដៃធ្វើតាមភ្នាក់នយោបាយហើយនឹងយុធា មេដឹកនាំរបបសឹកនីហ្សេរីយ៉ាដែលជាប្រធានក្រុមប្រឹក្សាជាតិដើម្បីស្រុចសំមិត្តភូមិបានចោទប្រកាន់បារាំងផងដែរថាដោយមានការអនុញ្ញាតពីរដ្ឋមន្ត្រីការបរទេសនីហ្សេរបារាំងនឹងអាចធ្វើការវិប្រហារយោធានៅនីហ្សេរដើម្បីស្ដារអំណាចប្រធានាធិបតី នៅក្រៅជំកុំកំពូលបន្ទាន់នៅប្រទេសនីហ្សេរីយ៉ាការពេលថ្ងៃតិតសហគមន៍សេដ្ឋកិច្ចប្រទេសអាហ្រ្វិកខាងលិច CEDEAO បានចេញសេចក្តីថ្លែងការណ៍រួមមួយទុគពេលឲ្យពួកយោធានីហ្សេមួយសប្តាហ៍ដើម្បីស្តាររដ្ឋាភិបាលស៊ីវិលហើយនឹងប្រគល់អំណាចទៅឲ្យលោកប្រធានាធិបតីបាซ៊ុមតាមសេចក្តីថ្លែងការណ៍រួមរបស់ CEDEAO ការប្រើកម្លាំងយោធាគឺជាជម្រើសមួយបើសិនជារបបសឹកនីហ្សេមិនគោរពតាមកាលកំណត់មួយសប្តាហ៍ hadway បានជាក្រុមប្រទេសអាហ្វ្រិកខាំងលិចដែលមាននីហ្សេរជាសមាជិកនោះលោកដៃក្នុងរឿងធ្វើរដ្ឋប្រហារនៅនីហ្សេរក៏បន្តែនៅស្ងៀមិនបានក្អកអអ្វីទាំងអស់នៅពេលដែលមានរដ្ឋប្រហារយោធានៅម៉ាលីហើយនិងបូគីណាហ្វាសូ បតាមនយោបាយរដ្ឋមន្ត្រីនីហ្សេការប្រកាសជំហរដាច់ណាត់របស់ថ្នាក់ដឹកនាំអាហ្រ្វិកខាងលិចមិនមែនជារឿងភ័ន្តផាល់នៅក្នុងសនសុទ្ធការ២ខែមិថុនាកន្លងទៅក្រមប្រទេសអាហ្រ្វិកខាងលិចដែលសម្ដែងការធុញទ្រាន់នឿយណាយទៅនឹងរឿងធ្វើរដ្ឋប្រហារដើម្បីដណ្ដើមអំណាចដឹកនាំប្រទេសនៅអាហ្រ្វិកនោះបានយល់ព្រមព្រៀងគ្នាថាត្រូវតែຈັດវិធានការចាំបាច់ដើម្បីទប់ស្កាត់កុំឲ្យទ្វីបអាហ្រ្វិកដែលជាដំបន់សម្បូររឿងធ្វើរដ្ឋប្រហារយោធា ការຈັດវិធីនៃការក្តៅជាពិសេសអន្តរាគមន៍យោធានេះគឺជារឿងដាច់ចំបាច់ដើម្បីស្ដារទំនុកទុកចិត្តលើសេដាអូដើម្បីការពារលទ្ធិប្រជាធិបតេយ្យនៅទឹកដីអាហ្វ្រិកនៅក្នុងការសម្ដែងរបស់សេដាអូមានផងដែរគម្រោងបង្កើតកងតពពិសេសមួយដើម្បីធ្វើអន្តរាគមន៍នៅក្នុងករណីដែលមានរដ្ឋប្រហារនៅក្នុងទឹកដីអាហ្វ្រិកនាពេលអនាគត នៅក្នុងប្រវត្តិរបស់ខ្លួនសេដាអូធ្លាប់បានធ្វើអន្តរាគមន៍យោធាបញ្ជួនតបសេណេហ្គាល់ទៅកាន់ប្រទេសគំប៊ីកាលពីឆ្នាំ2017បន្ទាប់ពីមេដឹកនាំយុឆ្នាំរបស់ប្រទេសនេះបដិសេតមិនចោះចេញពីអំណាចនៅក្រៅចាំងឆ្នោតប្រភពស្និទ្ធតឹង ಮಂತ್ರಿ នីហ្សេរីយ៉ាបាននិយាយថានីហ្សេរីយ៉ាដែលមានព្រំដែនជាប់នីហ្សេបានត្រៀមកម្លាំងតបរិះហើយនៅជិតព្រំដែននីហ្សេនៅក្នុងករណីដែលមានការបើកបប្រតិបត្តិការយោធានៅក្នុងប្រទេសនីហ្សេ អន្តរកម្មយោធាគឺជាជំរុញមួយក៏ប៉ុន្តែចាប់តាំងពីថ្ងៃកាត់ថ្នាក់ដឹកនាំប្រទេសអាហ្វ្រិកខាងលិចបានជំរុញយន្តការចរចាកាទូតដើម្បីដោះស្រាយវិបត្តិនយោបាយនៅនីហ្សេរនៅថ្ងៃចន្ទនេះ ប្រមុខដឹកនាំប្រទេសឆាតដែលមិនមែនជាសមាជិករបស់ CEDEAO បានចូលខ្លួនជាអ្នកសម្របសម្រួលដែលបានធ្វើដំណើរទៅជួបទាំងមេដឹកនាំរបស់ប្រទេសហាយនិងលោកប្រធានាធិបតីបាซ៊ូមដែលកំពុងតែជាប់ឃុំនៅក្នុងដៃរបស់អ្នកធ្វើរដ្ឋប្រជាធិបតេយ្យចំណាយអតីតប្រធានាធិបតីនីហ្សេរដែលជាអ្នកធ្លាប់មានតំណែងទំនាក់ទំនងជិតស្និទ្ធជាមួយនឹងលោកចានីដែលជាមេដឹកនាំធ្វើរដ្ឋប្រហារសប្តាហ៍នេះកំពុងតែចរចាបញ្ចុះបញ្ចូលឲ្យក្រុមធ្វើរដ្ឋប្រហារប្រគល់អំណាច អលុប្រធាននេះថាប្តីបា zum វិញសម្រាប់អ្នកនយោបាយនីជេនីជេដែលរសពឹងអាស្រ័យទៅលើជំនួយបរទេសហើយនឹងត្រូវការជំនួយកម្លាំងយោធាបរទេសដើម្បីប្រឆាំងទៅនឹងក្រុមភេរានិយមនៅតំបន់សាហែលมันអាចរសនៅបានយូរទេបើសិនជាគ្មានជំនួយបរទេសហើយនឹងត្រូវប្រទេសអាហ្វ្រិកជំនួយបាត់ព្រំដែនជើងគុកនិងព្រំដែនអាកាសដោយសារតែរដ្ឋប្រហារយោធានោះ